ជាទស្សនវិជ្ជានជាទីមេត្រីព្រះករាជនាជាអមជាជីវិតដំណកលិបបងព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាទ្រង់នឹងយាងអញ្ជើញចូលរួមក្នុងពិធីបើកព្រឹត្តិការណ៍កីឡាអូឡ িম ពិករដូវរងានៅក្នុងទីក្រុងប៉េកាំងរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី3ដល់ថ្ងៃទី5ខែកុម្ភៈឆ្នាំ2022នេះបាទតាមការដឹងពីមន្ត្រីជាន់ខ្ពស់ដែលបានថ្លែងប្រាប់បណ្ដាញព័ត៌មាន Fresnu នៅថ្ងៃទី26ខែកក្កដាឆ្នាំ2022 ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃកម្ពុជានឹងយាងទៅចូលរួមពិធីបើកប្រតិការអូឡ িম ពិករដូវរងានៅទីក្រុងបេកាំងប្រទេសចិនរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី3ដល់ថ្ងៃទី5ខែកុម្ភៈឆ្នាំ2022ខាងមុខនេះបើតាមមន្ត្រីចាន់ខ្ពស់ថ្លែងបញ្ជាក់ប្រាប់បណ្ដាញព័ត៌មាន Fresh News ប្រទេសមហាយកចិនបានទទួលធ្វើជាម្ចាស់ផ្ទះក្នុងការរៀបចំកីឡាអូឡ িম ពិករដូវរងា ឆ្នាំ2022ចាប់ពីថ្ងៃទី4ដល់ថ្ងៃទី20ខែកុម្ភៈឆ្នាំ2022ការរៀបចំកម្មវិធីដល់មហាមានច័យជាប្រវត្តិសាស្ត្រសម្រាប់មនុស្សជាតិក្នុងពេលដែរពិភពលោកទាំងមូលក compong ប្រជុំមកនិងវិបត្តិនៃការរិះរិតត្បាតជាសកលជំងឺ Covid-19 ប្រទេសចិនក compong ស្ថិតនៅក្នុងដំណាក់កាលថ្មីមួយទៀតក្នុងការធានាទាំងសวัสดิភាពសន្តិសុខទាំងសวัสดิភាពសុខាភិបាលសាធារណៈសម្រាប់គណៈប្រតិភូកៃឡានិងសម្រាប់ ដែលកីឡាអន្តរជាតិនេះការប្រកួតកីឡាអូឡ িম ពិករដូវរងាក្រុងបេកាំងដែលរៀបចំឡើងក្នុងបរិបទនៃការរីករាយដល់នៃជំងឺកូវីដ19និងខ្លាយជាការប្រកួតដ៏អឡារឹកនិងជារឿងមង្គលជាសកលដល់កម្រោមមានប្រជាជនទូទាំងពិភពលោករំភងទុកយ៉ាងស្មោះស្ម័គ្រចំពោះការបើកធ្វើនៃការប្រកួតកីឡាអូឡ িম ពិកលើកនេះបੰដាទីក្រុងនៅប្រទេសចិនបាននាំគ្នាដាក់ចេញចំណាត់ការតឹងរ៉ឹងដើម្បីគ្រប់គ្រងការឆ្លងរាដាថ្មីថ្មីនៃជំងឺកូវីដ 19คณะดาติក្រុងเปคังកំពុងត្រៀមខ្លួនធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍អូឡ িম ពិករដូវរងានៅដើមខែគຸមភៈខាងមុខនេះ